ឯឧត្តមសុនចន្ទថុលបានឲ្យដឹងថាបំណងចិនមិនមែនជាអន្តរដើម្បីបង្កើតអាណានិគមលើកម្ពុជាឡើយឯកឧត្តមទេសរដ្ឋមន្ត្រីសុនចន្ទថុលរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនបានចេញមកបញ្ជាក់ជាមួយនឹងការអះអាងដោយមុតមមថាបំណុលរបស់ចិនមិនមែនជាអន្តរដើម្បីបង្កើតជាអាណានិគមលើកម្ពុជានោះឡើយការអះអាងរបស់ឯកឧត្តមសុនចន្ទថុលឆ្លើយតបតាមការព្រួយបារម្ភក៏ដូចជាការលើកឡើងមួយចំនួនថាចិនកំពុងតែរាយអន្តរដាក់អាណានិគមមកលើកម្ពុជាតាមរយៈកម្ចីរបស់ខ្លួនរបាយការណ៍របស់ក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុធ្លាប់បានបញ្ជាក់ឲ្យដឹងថាមកដល់ចុងឆ្នាំ2015បីកម្ពុជាជាប់បំណុលបរទេសប្រមាណជា 7,000 លានដុល្លារអាមេរិកបំណុលនោះភាគច្រើនបំផុតសម្រាប់សាងសង់ប្រព័ន្ធហេដ្ឋារចនាសម្ព័ន្ធដូចជាផ្លូវនិងស្ពានមកដល់ឆ្នាំ2019នេះកម្ពុជាបានទទួលកម្ចីសម្រាប់ការសាងសង់ហេដ្ឋារចនាសម្ព័ន្ធផ្លូវនិងស្ពានពីចិនប្រមាណជា 2,865 លានដុល្លារអាមេរិកទឹកប្រាក់នេះបានចំណាយទៅលើការសាងសង់ផ្លូវរួចរាល់ចំនួន29ខ្សែស្មើនឹង 2,888 គីឡូម៉ែត្រនិងបានសាងសង់ស្ពាន8ខ្សែមានប្រវែង8គីឡូម៉ែត្រឯដាមសុនចន្ទថុលបានបញ្ជាក់យ៉ាងដូចនេះថាយើងនិយាយកម្ចីជារួមតែម្ដងកម្ពុជាមិនទាន់វាន់កនឹងប្រាក់កម្ចីនោះទេខ្ញុំបានលើកឡើងហើយថាប្រាក់កម្ចីប្រៀបធៀបទៅនឹងផលិតផលសរុបនៅក្នុងស្រុកយើងតែ 21% ទេទៀបជាងប្រទេសនៅក្នុងតំបន់អាស៊ានទាំងអស់អញ្ចឹងយើងមានលទ្ធភាពខ្ចីថែមទៀតមកកសាងប្រទេសជាតិមាតុភូមិរបស់យើងហើយចិនគេមិនដែលបង្ខំយើងថាកម្ពុជាត្រូវតែខ្ចីលុយនោះដែរគេមិនដែលបង្ខំយើងទេមានតែយើងទេដែលស្នើសុំទៅគេឲ្យផ្ដល់នូវប្រាក់កម្ចីមកយើងឯកឧត្តមទេសរដ្ឋមន្ត្រីបានបន្តទៀតថាដូច្នេះគ្មានអីត្រូវនិយាយថាគេយកនេះប្រាក់កម្ចីជាអន្តរដាក់យើងឲ្យវាន់កទៅថ្ងៃក្រោយពេលដែលយើងសងគេមិនបានគេមកគ្រប់គ្រងយើងខ្លាចជាអាណានិគមគឺអត់មានបែបនេះទេដោយសារតែយើងគ្រប់គ្រងបំណុលរបស់យើងបានល្អណាស់ដូច្នេះមិនថាយើងមានបញ្ហានឹងការសងគេវិញទេបើយកប្រាក់កម្ចីនេះមកចាយវាខ្ជះខ្ជាយកញ្ជើធ្លុះអានឹងមានបញ្ហាហើយបើខ្ចីគេហើយចាយអស់សេដ្ឋកិច្ចអត់មានការរីកចម្រើនរកប្រាក់យកមកសងគេមិនបានទេតែបើខ្ចី100ចំណេញ1000ហេតុអ្វីបានជាយើងមិនខ្ចីដើម្បីប្រទេសជាតិមានការរីកចម្រើនដោយសារមានប្រព័ន្ធហេដ្ឋារចនាសម្ព័ន្ធល្អនឹងហើយដែលបានធ្វើឲ្យសេដ្ឋកិច្ចខ្មែរមានការរីកចម្រើន 7% នៅក្នុងមួយឆ្នាំឯកឧត្តមសុនចន្ទថុលបានគូបញ្ជាក់ថាតាមរយៈកម្ចីទាំងនោះបានជួយជំរុញឲ្យសេដ្ឋកិច្ចកម្ពុជាមានការល្អប្រសើរផងដែរ